ចាសួស្តីចាអត់សូវដែលបានផុសខ្លួនឯងហាត់ប្រាណទេបងប្អូនព្រោះរវល់សិស្សហើយណាមួយដូចខ្ជិលផុសខ្លួនឯងអញ្ចឹងណាចាហ្នឹងហើយថ្ងៃនេះចង់មកនិយាយពីការសម្រក់គីឡូបន្តិចចាដោយសារនឹងខ្ញុំគាត់មានសម្រក់គីឡូអញ្ចឹងទៅគាត់តែងតែអឺគាត់មកដល់គាត់ថ្លឹងអញ្ចឹងណាថ្លឹងរាល់ថ្ងៃឬក៏មួយអាទិត្យថ្លឹងម្ដងហើយគាត់តែងតែលូថាអ្នកគ្រូមិនក៏អត់ស្រកគីឡូអញ្ចឹងគីឡូខ្ញុំមិននៅអដែលហើយប៉ុន្តែខោអាវខ្ញុំមិនក៏ខ្ញុំស្លៀកទៅមិនក៏ខោអាវខ្ញុំអាលងជាងមុនអីចឹងណាចាហ្នឹងហើយបងប្អូនការសម្រក់គីឡូយើងកុំ focus ទៅលើគីឡូពេកយើងថ្លឹងតែម្ដងបានហើយមិនបាច់ថ្លឹងច្រើនដងទេប៉ុន្តែយើងទៅសង្កេតនឹងខោអាវរបស់យើងអាណាដែលធ្លាប់ស្លៀកទៅតឹងយើងយកមកស្លៀកមកម្ដងទៀតមកថាយើងនឹងសង្កេតមើលថាតើវាខុសគ្នាអត់ចឹងណាចាហើយការសម្រក់គីឡូគឺសំខាន់មែនតែនទៅគឺរបបអាហារបងប្អូនត្រូវតែតមចំណីអាហារហើយមួយទៀតយើងធ្វើការហាត់ប្រាណចាអញ្ចឹងយើងកុំ focus ទៅលើគីឡូបងប្អូនពេលខ្លះអាហ្នឹងហើយគឺខ្លាញ់យើងស្រកយើង fit ហើយសាច់ដុំយើងហាប់ណែនអញ្ចឹងណាចានេះគឺសម្រក់គីឡូ។